កីឡាករអង់សុងទីនឬអេណៃ마ស៊ីរួមជាមួយនឹងកីឡាករអ៊ុយតាកាយល្វីសសូរេសកំពុងតែធ្វើការវឹកហាត់ជាមួយនឹងក្លឹប Inter Miami មុននឹងចូលរួមប្រកួតកម្មវិធី Riyadh Season Cup ឆ្នាំ2024នេះត្រូវជួបជាមួយនឹងក្លឹប Al Hilal <-tiles> រ <N> បស់ប្រទេសអារ៉ាប៊ីសាអូឌីតខណៈពេលជំនួបមិធ្យភាពនៅមជ្ឈមពលនេះក្រុមមកពីក្របខ័ណ្ឌ Major League <-tiles> Soccer <N> របស់សហរដ្ឋអាមេរិកគឺ Inter Miami ដែលមានលោក David Beckham ដែលជាម្ចាស់ក្លឹបរួមនោះនឹងត្រៀមប្រកួតជាមួយនឹងក្លឹប Al Hilal របស់ប្រទេសអារ៉ាប៊ី សាអឌិតមួយប្រកួតបានចូលរួមប្រកួតលើកទី2ជាមួយនឹងក្លឹប Ansers ដែលមានកំពូលសត្វបស្តារ Cristiano Ronaldo ត្រូវជួបជាមួយនឹងគូប្រជែងចាស់គឺ Lionel Messi ដែលកំពុងតែលេងឲ្យក្លឹប Inter Miami នៅสหรัฐអាមេរិកផងដែរ ក្រ sure. ុមលីយ៉ុងបានឈានដល់កិច្ចព្រមព្រៀងទិញយកកីឡាករមេដេឆាម៉ាទីកមកពីក្លឹបរេនីដោយមានសុពលភាពដល់ឆ្នាំ2026បន្ទាប់ពីលេងបាន13ប្រកួតឲ្យក្រុមរេនីកាលពីឆ្នាំមុនអតីតកីឡាករខ្សែបម្រើរបស់ក្រុមឆែលស៊ី Manchester United វ័យ35ឆ្នាំរូបនេះធ្លាប់ឆ្នះព្រីមលីក2ដងជាមួយនឹងឆែលស៊ីនិងបន្តលេងជាមួយនឹង Manchester United, AS Roma, Benfica នៅប្រទេសប៉ូទុយហ្គាល់លេងមិនតិចជាង620ប្រកួតទេក្នុងអាជីព ព្រះបអង្គខ្លួននឹងជាប់ក្រុមជំនើសជាតិប្រទេសយ៉ាប៊ីចំនួន48ប្រគួត ក្រុមគ្រីស្តាផាលេសបានឈានដល់កិច្ចប្រជុំដ៏ពេញប្រៀបនឹងចំណាយទឹកប្រាក់ប្រមាណជា8.50លានផោនដើម្បីនាំយកកីឡាករអន្តរជាតិកូឡុំប៊ីដានយ៉ែលមូរេសខ្សែការការពារខាងស្ដាំមករួមក្រុមហើយផ្ទេមកពីក្រុមជើងចាស់របស់ប្រទេសបៃសិចកីឡាករកូឡុំប៊ីដែលមានវ័យ27ឆ្នាំរូបនេះមកកាន់ទឹកដីប្រទេសអង់គ្លេសនិងទ្រុតពិនិត្យសុខភាពរួចរាល់ហើយអតីតកីឡាករក្រុមអតិធិគោណាសូណាលរូបនេះធ្លាប់លេងបាន150ប្រកួតនៅក្នុងក្របខ័ណ្ឌកំពូលរបស់ប្រទេសបៃសិច អ្នកគាំទ្របាល់ទាត់ប្រទេសហ្គីណេបានធ្វើវិធីអបអរសាទរឆ្លងតាមដងវិថីយ៉ាងសប្បាយរីករាយខណៈពេលប្រទេសហ្គីណេបានឈានទៅប្រកួតវគ្គប្រាំបីក្រុមចុងក្រោយនៅក្នុងពានរង្វាន់ Africa Sun Cup of Nation ឆ្នាំ2024ដែលប្រទេសកូដាវ៉ាធ្វើជាម្ចាស់ផ្ទះបន្ទាប់ពីកីឡាករមូហាម៉េតបាយូតែតបញ្ចូលទីមួយគ្រាប់ឲ្យក្រុមហ្គីណេយកឈ្នះ Equatorial Guinea មួយទល់នឹងសូន្យបានឈានទៅប្រកួតវគ្គប្រាំបីក្រុមចុងក្រោយជាបន្តទៀតត្រូវរងចាំការឈ្នះរវាងសា ធានរដ្ឋកុងហ្គោឬក៏ប្រទេសអេហ្ស៊ីបដែលត្រូវប្រជែងគ្នានៅវគ្គ16ក្រុមចុងក្រោយ ការប្រកួតបាល់ទាត់ពីនិវ័ន FA Cup ជុំទី4រវាងក្រុមเว็บព្រំវិច Albian និងក្រុម Wolverhampton Wanderers ត្រូវអាក់ខានបន្តិចបន្ទាប់ពីមានអ្នកគ្រប់គ្រងរំខានវិយតបគ្នានៅលើទីលានប្រកួតស្របពេលដែលក្រុម Wolverhampton កំពុងតែនាំមុខទៅលើគូប្រជែងเว็บព្រំវិច Albian ពីទុននសូនហើយការប្រកួតនេះត្រូវបញ្ឈប់បន្តិចបន្ទាប់ពីអ្នកគ្រប់គ្រងបានចូលទីលានសំដែងការមិនសប្បាយចិត្តស្របពេលអំពឿងសាបានកាត់មានឡើងប៉ុន្តែលទ្ធផលចុងបញ្ចប់នោះក្រុម Wolverhampton លោកបានឈ្នះ ទៅប្រកួតចំទី5ជាបន្តទៀត លោកខួនលាប់តាដែលជាប្រធានក្លឹបក្រុម AC បាសេឡូណាបាននិយាយប្រាប់អ្នកសារព័ត៌មានថាលោកទទួលយកសម្ដៅពីលោកសាវីហណដេសដែលបានសម្រេចចិត្តនឹងចាក់ចេញពីទូនីតិគ្រូរបស់ក្រុម AC បាសេឡូណានៅបញ្ចប់រដូវកាលនេះខណៈពេលអតីតកីឡាករខ្សែបម្រើដ៏អស្ចាររបស់ក្រុម AC បាសេឡូណា3ដងតទៅហើយជាពិសេសបាសេឡូណាឈរនៅលេខ3តាមពីក្រោយក្រុមរៀវ៉ាត្រិតចំនួន10ពិន្ទុពូលគឺទៅតែមាន44ពិន្ទុក្នុងការប្រកួតចំនួនគឺ21ដង ជាព <Qs> ិសេបាសេឡូណាគឺចាញ់គឺក្រុមរេマ ட் រិតនៅពានរង្វាន់ Spanish Super Cup វគ្គប្រេចព្រាត់ហើយចាញ់ក្រុម Atletico Bilbao នៅក្នុងពានរង្វាន់ Copa del Rey វគ្គ8ក្រុមចុងក្រោយនិងត្រៀមចូលរួមប្រកួតនៅក្នុងពានរង្វាន់ UEFA Champions League វគ្គ16ក្រុមចុងក្រោយដែលត្រូវជួបជាមួយនឹង Napoli នៅជើងទី1ផងដែរ